ចំដំណើរគឺថាចេញទៅយកកូននៅខេត្តកំពតឬតំណែងគឺខ្ញុំអណាស់បងមកឡាននេះឡើងទៅកំពតហើយឡាននេះ បាទឡានទៅឡានដល់ព ឡានទៅកំពតហើយ ជាងរយៈពេលជិតមួយខែកន្លងមកហើយដែលលោកជ័យសរុនបានខំស្វះស្វែងរកកូនស្រីឈ្មោះយុះស្រីនាថស្ទើរតែអស់ពីលទ្ធភាពនេះមិនមែនជាសុបិនប៉ុន្តែនេះគឺជាការពិត សម្រាប់លោកជ័យសរុនដែលបានដឹងដំណឹងពីកូនស្រីយ៉ាងប្រាកដថា កូនស្រីរបស់លោកកំពុងស្នាក់នៅក្នុងភូមិត្រពាំងរាំងឃុំតានី ស្រុកអង្គរជ័យខេត្តកំពត ជាសំណាងល្អកុមារីយុះស្រីនាថបានជួបប្រទះនឹងអ្នកដែលមានចិត្តមេត្តាករុណាធម៌យកមកចិញ្ចឹមបីបាច់ថែរក្សាប្រៀបដូចជាកូនបង្កើតតាំងពីរយៈពេលបាត់ខ្លួនមួយថ្ងៃ តាមពីចាំសូមលេងផងឲ្យលេងនេះព្រោះអ្វីប៉ាចាញ់គេទាំងកាលណាចាញ់ចូលឆ្នាំរលេខ5គេស៊ីអស់ក្រៅក្នុងក្រៅខ្ញុំឈ្មោះសៃនៀតប៉ាខ្ញុំឈ្មោះសរុនគាត់ធ្វើការធ្វើទាហាន កាលពេលយប់នោះណាខ្ញុំបញ្ចុកបងប្អូននៅពេលធ្វើប្អូនដួលហើយម៉ាក់គាត់វាយខ្ញុំនៅពេលខ្ញុំអត់ចង់ឲ្យម៉ាក់វាយលើកទី2ខ្ញុំក៏ដើរខ្ញុំក៏ចេញរត់ចេញពីផ្ទះដល់ពេលខ្ញុំដើរមកខ្ញុំដើរមកដល់មុខសាលាដល់ពេលក៏ឃើញពូម្នាក់គាត់សួរខ្ញុំថាអូនឯងទៅណាដល់ពេលខ្ញុំថាខ្ញុំទៅផ្ទះយាយខ្ញុំដល់ពេលគាត់ឃើញខ្ញុំគាត់ជូនខ្ញុំទៅមាត់ទន្លេដល់ពេលខ្ញុំពងតែអង្គុយហ្នឹងដល់ពេលឃើញពូសុំទៀមម្នាក់គាត់សួរខ្ញុំគាត់ថាអូនយកបាយព្រមទៅផ្ទះដល់ពេលខ្ញុំថាខ្ញុំនៅចាំប៉ាខ្ញុំតែក៏ពិតខ្ញុំកុហកគាត់ទេ ដល់ពេលហើយគាត់ទៅឃើញគាត់ឃើញខ្ញុំអញ្ចឹងគាត់ថាគាត់ខ្មានតប៉ាខ្ញុំហ្នឹងគាត់មានគ្រោះថ្នាក់អីគាត់ខំអង្គុយជួយមើលខ្ញុំដល់ពេលខ្លាចគេចាប់ខ្ញុំទៅបាត់ដល់ពេលព្រលឹមឡើងគាត់ចាំមកគាត់ឃើញគ្រាប៉ាមកដល់ពេលក៏គាត់ឲ្យខ្ញុំហ្នឹងអង្គុយចាំគាត់ផ្លែគាត់ទៅទិញបាយញ៉ាំពេលទៅទិញបាយស៊ុបញ៉ាំហើយគាត់ចាំមកស្ទូបន្តិចទៀតមកស្ទូបន្តិចទៀតទៅឃើញគាត់ជូនខ្ញុំគាត់សួរខ្ញុំថាចេះថាអូនស្គាល់ផ្ទះអត់ដល់ពេលខ្ញុំថាស្គាល់ទេស្គាល់ផ្ទះយាយគាត់សួរថាផ្ទះយាយនៅណាថាផ្ទះយាយខ្ញុំនៅត្រាំកក់ហើយខេត្តតាកែវពេលគាត់ជូនខ្ញុំមកឡានលើឡានដល់ពេលជួបនឹងអ៊ំមួយក៏ពេលគាត់សួរថាមានស្គាល់ត្រាំកក់ដល់ពេលគាត់ថាខ្ញុំស្គាល់ហើយនៅចិត្តផ្លូវនៅចិត្តផ្ទះខ្ញុំដែរដល់ពេលក៏ឡើងឡានមួយអ៊ំមកហើយមកដល់ហ្នឹង ទៅផ្ទះខ្ញុំទៅខ្ញុំទិញគ្រឿងឡានហ្នឹងឯងដល់ពេលស្អែកឡើងខ្ញុំចេញមកវិញម៉ោងពេលវេលាម៉ោង1:15នាទីខ្ញុំមករកឡានជិះនៅបេនឡានទឹកខ្មៅក៏បានជួបនៅអ្នកសុំទានម្នាក់ហ្នឹងដឹកដៃក្មេងហ្នឹងមកសណ្ដៅឡានហ្នឹងដល់ដឹកដៃក្មេងមកសណ្ដៅឡានហ្នឹងបានសុំលុយខ្ញុំថាលោកពូឲ្យខ្ញុំសុំលុយ1000មកហ្នឹងឯងក៏ខ្ញុំសួរថាចុះពួកឯងនៅឯណាថាគាត់អ្នកសុំទានទេប៉ុន្តែក្មេងនេះមួយវិញឪពុកម្ដាយអត់មានលុយមានកាក់អីទេខ្ញុំសុំលុយទិញបាយឲ្យក្មេងនឹងហូបហើយដល់ក៏ខ្ញុំថាងឥឡូវចេះទៅពូលុយហ្នឹងបាយចាំខ្ញុំទិញឲ្យឥឡូវអញ្ចឹងពួកឯងយកលុយ10000នេះទិញបាយហូបចុះតែក្មេងនេះចាំសាកសួរដើមតងវាសិនបើវានៅស្រុកណាយស្រុកណាចាំខ្ញុំជូនទៅគាត់ហ្នឹងក៏និយាយប្រាប់ថាសួរកូនហ្នឹងពីមុនខ្ញុំថាស្រុកនោះត្រាំកក់ហើយបើអញ្ចឹងគាត់សួរខ្ញុំថាបងឯងទៅណាវិញគោលដើមថាខ្ញុំហ្នឹងទៅតានីប៉ុន្តែចិត្តស្រុកត្រាំកក់ដែរទេហើយគាត់ហ្នឹងក៏បានថាឥឡូវអញ្ចឹងបើបងឯងមានចិត្តថាអាណិតទិញបាយទិញអីហូបបងឯងជូនក្មេងឲ្យដល់គោលដៅផងបានអត់ខ្ញុំថាបាន បងប៉ុងមកកែកម្រៃហ្នឹងជួយឲ្យដាក់លើហ្នឹងណា ច ចូលលើខ្លួនគេ ស្រីនេតមកជាមួយនៅជាមួយឪពុកម្ដាយរបស់ខ្ញុំហើយខ្ញុំបានទៅទិញអីវ៉ាន់អេតចាយបាននាំកូន2នាក់ទៅលេងផ្ទះឪពុកម្ដាយខ្ញុំហើយរួចហើយស្រីនេតហ្នឹងសុំមកលេងជាមួយកូនហ្នឹងដល់ហើយឪពុកខ្ញុំគាត់ថាបើវាទៅនៅហ្នឹងទៅចុះហើយខ្ញុំក៏បានយកស្រីនេតហ្នឹងមកចិញ្ចឹមដូចជាកូនបង្កើតរបស់ខ្ញុំអញ្ចឹងហើយរួចហើយកូនណាស្រីនេតហ្នឹងបានហៅខ្ញុំហ្នឹងម៉ាក់ប៉ាដល់ហើយខ្ញុំសួរធ្វើថាស្រីនេតណាខ្លួនឯងរៀនអត់ថាខ្ញុំរៀន ពេលខ្ញុំមកចេញពីផ្ទះហ្នឹងភ័យខ្លាចថាខ្លាចប៉ាបារម្ភព្រួយប៉ាស្រឡាញ់ខ្ញុំហើយខ្ញុំអត់ចង់ហ៊ានចេញមកដែរតែខ្លាចប៉ាវាយហើយប៉ាក៏អត់វាយខ្ញុំក៏ខំស្ដីឲ្យខ្ញុំឲ្យម៉ាក់ទៅគាត់វាយភ័យពេលហ្នឹងខ្ញុំភ័យខ្ញុំខ្លាចគេចាប់ខ្ញុំហើយទៅពេលថាខ្ញុំមិនដឹងថាទៅដល់ទៅពេលណាទើបអាចទៅដល់ផ្ទះយាយបានណាខ្ញុំគិតថាអញ្ចឹងបើសិនខ្ញុំរកប៉ាខ្ញុំអត់ឃើញខ្ញុំថាបើខ្ញុំធំឡើងខ្ញុំត្រូវតែរកប៉ាខ្ញុំត្រូវតែឃើញរហូតដល់ពិធីខ្ញុំខំរកការងារធ្វើដើម្បីរកប៉ាខ្ញុំនៅភ្នំពេញនៅរយៈពេល20ថ្ងៃហ្នឹងក៏ខ្ញុំនឹកប៉ាខ្ញុំម៉ាក់ខ្ញុំនិងយាយខ្ញុំហើយខ្ញុំនឹកជាពិសេសគឺនឹកប្អូនស្រីរបស់ខ្ញុំពេលខ្ញុំទៅផ្ទះវិញខ្ញុំលែងរត់រែងចំពោះខ្ញុំខ្លាចប៉ាខ្ញុំបាក់ចិត្តពួកគាត់បានប្រាប់ខ្ញុំថាគាត់បាក់ចិត្តខ្លាំងណាស់គាត់ថាលែងឲ្យខ្ញុំរត់ទៀតហើយបើសិនជាខ្ញុំត្រូវគេចាប់ខ្ញុំមិនដឹងថាទៅតាមផ្លូវណាឬប្រើវិធីអ្វីដែលបានចេញពីគេបានទេ។